có một dây rương tục lời cào thưa vậy cái đó thưa ai biết sầm rạch thưa ai đo ti bị chọc rồi vô để lời một lời cào ta dương miền pilประมาณดอกภาษาอังกฤษเขาថា forecast នឹងមានន័យថាយើងផ្ចង់អារម្មណ៍ណាចឹងធ្វើអីមួយគឺត្រូវផ្ចង់អារម្មណ៍ភាសាបាលីគេហៅថាអាលីនចិត្តហ្នឹងគឺមានចិត្តមិនរុញរាមានចិត្តមិនថយក្រោយឬអបដិវិនចិត្តហ្នឹងគឺចិត្តដែលមិនដើរថយក្រោយឬក៏មិនព្រមចុះចាញ់ចិត្តដែលមិនរុញរាគេថាអបដិវិនចិត្តតោយថាទិនាំងមហាបលាំងអ្នកណាដែលមានចិត្តមិនរុញរាថយក្រោយអ្នកនោះឯងរមែងមានជីវិតដែលមានខ្លឹមសារមិនមែនជាជីវិតដែលឥតខ្លឹមសារអាម៉ូខាងហ្នឹងគឺជីវិតហ្នឹងមិនឥតខ្លឹមសារទេមិនមែនជាជីវិតទៅទេដូច្នេះហើយយើងក៏និយាយទុកផ្លូវមុខទុកផ្លូវក្រោយហើយមានផ្លូវប្រមាណផ្លូវធ្វើផ្លូវគឺធ្វើឲ្យវារួចដាក់អាផ្លូវមុខហ្នឹងឲ្យតែវារួចបានសម្រេចដល់ចំណុចកំពូលទៅវាណាស់ទៅហើយនៅមានផ្លូវក្រោយផ្លូវប្រមាណគំនិតហ្នឹងគឺអត់ល្អដើរទៅមុខទោះបីជាយើងមិនចង់ដើរទៅមុខក៏ជីវិតយើងនៅតែដើរទៅមុខដង្ហើមយើងដកចេញដកចូលរាល់ថ្ងៃហ្នឹងគឺជីវិតយើងកំពុងតែអស់ហើយណាហើយបើយើងមិនសម្រេចចិត្តឬក៏យើងសម្រេចចិត្តហើយយើងនៅអល់ឯកដោយសត្វពស់នៅរេហ្នឹងរីហ្នឹងវាអត់លឿនទេដូច្នេះហើយក៏និយាយរឿងថាផ្លូវមុខផ្លូវក្រោយទ្រឹស្ដីហ្នឹងអត់ល្អទេជីវិតយើងតិចណាស់អាយុជីវិតយើងគឺរស់នៅតែមួយដង្ហើមទេដកដង្ហើមចូលគឺយើងនឹងអស់ជីវិតមួយដង្ហើមដកដង្ហើមចេញអស់ជីវិតមួយដង្ហើមអញ្ចឹងសេចក្តីស្លាប់គឺយើងដើរទៅរកសេចក្តីស្លាប់គ្រប់ដង្ហើមហើយយើងរវល់ទៅដើរថយក្រោយសេចក្តីស្លាប់ជីវិតរបស់យើងពេលវេលាអត់ចាំយើងទេទំពាស៊ីយើងរាល់ថ្ងៃដូច្នេះកុំនិយាយទៅទុកផ្លូវក្រោយធ្វើតែផ្លូវទៅមុខនឹងឲ្យតែវាសម្រេចទៅវាណាស់ទៅហើយទុកផ្លូវក្រោយដើរផ្លូវក្រោយទុកផ្លូវក្រោយទៀតអញ្ចឹងជីវិតហ្នឹងមិនបាច់ដើរទៅមុខទេដើរថយក្រោយរហូតទៅយើងប្រឹងធ្វើប្រឹងគិតប្រឹងអភិវឌ្ឍណាប្រឹងធ្វើបទពិសោធន៍ម្ដងហើយម្ដងទៀតកំហុសដែលខុសទៅជាត្រូវហើយចុងក្រោយយើងក៏បានសម្រេចគឺយើងដាក់ទុនជីវិតគឺកែកំហុសឲ្យទៅជាត្រូវអត់មានខុសហើយទៅក្រោយខុសហើយធ្វើរឿងមួយទៀតអានោះគឺមិនមែនជាអបដិវិនចិត្តតោទេគឺជីវិតដែលមិនរុញរាពេលខ្លះត្រូវលះបង់គ្រប់បែបគ្រប់យ៉ាងធ្វើម៉េចឲ្យគោលបំណងរបស់យើងនឹងឯងបានសម្រេចណាមិនបាច់គិតអ្វីទាំងអស់គិតតែរឿងទៅមុខក្នុងសម័យព្រះសម្មាសម្ពុទ្ធនោះមានបុរសម្នាក់ជាអ្នកមានសទ្ធាជ្រះថ្លាក្នុងពុទ្ធសាសនាបានសុំលាប្រពន្ធទៅបួសប្រពន្ធផើមមានទីពោះប្រពន្ធទាំងចាំអូនប្រសូតកូនសិនណាចាំបងទៅបួសចុះអញ្ចឹងចាំដល់កូននឹងប្រសូតហើយសុំទៅបួសទៀតទេកូនវាមិនទាន់ចេះដើរចាំកូនចេះដើរសិនចាំបងទៅបួសប្តីនឹងក៏នៅចាំដល់កូននឹងចេះដើរហើយកូនចេះដើរហើយប្តីនឹងសុំទៅបួសទៀតប្រពន្ធប្រាប់ទៀតចាំកូនយើងនឹងកំឡោះសិនទៅបងចាំបងទៅបួសប្តីនឹងថាអត់ទេរវល់តែចាំអញ្ចឹងគ្មានបានទៅបួសទេណាហើយក៏បានណាទៅបួសតែម្ដងមិនលាប្រពន្ធទៅបួសក៏ដោយហើយក៏បានទូលសូមរៀនកម្មដ្ឋានពីព្រះសម្មាសម្ពុទ្ធបានទៅនៅក្នុងព្រៃបានសម្រេចធម៌ជាន់ខ្ពស់ទៅនឹកដល់ប្រពន្ធនឹកដល់កូនអញ្ចឹងទៅវិលមក
ក្រុងសាវត្ថីវិញទៅរកប្រពន្ធរកកូនណាទៅសំដែងធម៌កូនឃើញឪពុកបួសស្រឡាញ់ឪពុកបួសជាមួយនឹងឪពុកបានសម្រេចធម៌ជាន់ខ្ពស់ម្ដាយនៅផ្ទះម្នាក់ឯងចាំផ្ដើមគិតអញហើយអញណាយកប្តីមកសង្ឃឹមកូនឥឡូវបានកូនសង្ឃឹមកូនទៅទៀតប្រយោជន៍ឯណាមួយដែលអញត្រូវការដែលអញគិតប្រយោជន៍ទាំងអស់នោះឥឡូវទៅនៅវត្តអស់ហើយណាអញ្ចឹងអញនៅជាករាវាសនៅជាប្រសក់នៅជាមនុស្សសាមញ្ញបានប្រយោជន៍អីទៅបួសដែរទៅបួសទាំងអស់គ្នាបានសម្រេចធម៌ជាន់ខ្ពស់អស់ទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងសរសើរណាសរសើរបុគ្គលទាំង3នាក់នឹងឯងថាជាអ្នកប្រកបដោយធម៌ដូច្នេះហើយទោះបីជាជីវិតយើងវាត្រូវការសបាយត្រូវការនេះនោះណាជីវិតរាសសាមញ្ញក៏ពិតមែនប៉ុន្តែជីវិតយើងត្រូវការរសជាតិមួយយ៉ាងគឺស្ងប់សន្តិយើងគិតមើលថាក្នុងមួយថ្ងៃយើងដើរយើងរោយើងធ្វើកិច្ចការងារផ្សេងមួយថ្ងៃវល់ល្ងាចប៉ុន្តែក្នុងមួយថ្ងៃហ្នឹង24ម៉ោងមួយថ្ងៃមួយយប់ហ្នឹងមានពេលមួយដែលជីវិតយើងត្រូវការជាចាំបាច់มันអាចខ្វះបានគឺសម្រាប់ទោះបីជាជីវិតយើងសប្បាយឬកើតទុក្ខពិបាកយ៉ាងណាក៏ដោយតែដល់ពេលសម្រាប់ដល់ពេលដេកត្រូវតែដេកអានេះគឺរសជាតិមួយយ៉ាងនៅក្នុងរសជាតិនៃកវីនិពន្ធមាន9តែមានរសជាតិមួយយ៉ាងគឺសន្តិគឺស្ងប់លែងត្រូវការអីទាំងអស់ត្រូវការភាពស្ងប់ស្ងាត់អានេះគឺរសជាតិជីវិតយើងជួនកាលយើងធុញគ្រប់បែបគ្រប់យ៉ាងលែងត្រូវការអីទាំងអស់ត្រូវការនៅតែម្នាក់ឯងត្រូវការនៅស្ងាត់ទោះបីជាពេលខ្លះយើងមានកូនយើងមានប្តីយើងមានអីគ្រប់យ៉ាងប៉ុន្តែពេលខ្លះគឺអត់ត្រូវការអ្នកទាំងអស់ហ្នឹងទេណាជីវិតហ្នឹងគឺវាត្រូវការសម្រាកមិនត្រូវការអ្វីគ្រប់បែបគ្រប់យ៉ាងដូចព្រះពុទ្ធនេះមានគ្រប់បែបគ្រប់យ៉ាងតែចុងក្រោយលោកទៅនៅក្នុងព្រៃណាម្នាក់ឯងរហូតដល់បានសម្រេចជាព្រះពុទ្ធមានតួយ៉ាងជាច្រើនទៀតដូចជាក្រុមគ្រួសារ3នាក់ប្រពន្ធប្តីកូនឃើញទៅបួសទាំងអស់គ្នាលែងត្រូវការអីទាំងអស់ចុងបញ្ចប់នៃអនុសន្ធិព្រះមានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់សម្ដែងថាអ្នកអត្តហេតុអ្នកបរសហេតុអ្នកពុត្តមច្ឆេអ្នកឋាននិរដ្ឋังអ្នកអេច្ឆយៈអធមេអ្នកសមិទ្ធិមត្តណោសសីលវាបញ្ញវាធម្មិកោសិយាបណ្ឌិតអ្នកអត្តហេតុអ្នកបរសហេតុអ្នកពុត្តមច្ឆេអ្នកឋាននិរដ្ឋังបណ្ឌិតនឹងគឺមិនត្រូវធ្វើអាក្រក់ព្រោះហេតុនៃខ្លួនព្រោះហេតុនៃអ្នកដទៃអ្នកអត្តហេតុអ្នកបរសហេតុអ្នកពុត្តមច្ឆេអ្នកឋាននិរដ្ឋังមិនប្រាថ្នាកូនមិនប្រាថ្នាដែនអត់ប្រាថ្នាអីទាំងអស់ជីវិតដែលស្ងប់វាអត់ត្រូវការអីទាំងអស់អ្នកអេច្ឆយៈធម្មេណៈសអធម្មេណៈសមិទ្ធិមាតិណោអត់មានត្រូវការជោគជ័យឯណាដែលវាមិនល្អអញ្ចឹងជោគជ័យដែលយើងបានទទួលពិតប្រាកដគឺជាជោគជ័យដែលបានមកដោយត្រឹមត្រូវបានមកដោយសុចរិតបានមកដោយសមត្ថភាពដោយធម៌មិនមែនបានមកដោយទុច្ចរិតណាទើបហៅថាជាអ្នកជោគជ័យទៀតហ្នឹងគឺមិនល្អទេសសីលវាបញ្ញវាធម្មិកោសិយាជាអ្នកមានសិលមានប្រាជ្ញានិងជាអ្នកតាំងនៅក្នុងធម៌ដូច្នេះគឺជីវិតយើងត្រូវការនេះត្រូវការនោះប៉ុន្តែមានពេលខ្លះយើងអត់ត្រូវការអីទាំងអស់ទេដូចជាយើងត្រូវការសម្រាកឃើញទេត្រូវការនេះនោះប៉ុន្តែចុងក្រោយយើងសម្រាកនេះគឺរឿងទី9ធម្មិកោបាសកក្នុងធម្មបទភាគ4ធម្មបទភាគ4បណ្ឌិតវគ្គទី6រឿងទី9